អ្នករត់តាក់ស៊ីម្នាក់ត្រូវបានសមត្ថកិច្ចចាប់ផាត់ខ្លួនក្រោយចាប់សង្ស័យសម្លាប់នារីជាសង្សារអ្នករត់តាក់ស៊ីម្នាក់បើទោះបីជាបដិសេធមិនព្រមទទួលស្គាល់ថាខ្លួនបានសម្លាប់គូស្នេហ៍ហេងសុយក្តីក៏ត្រូវបានស្នងការនិងលោកព្រះរាជអាជ្ញាសម្រេចបញ្ជាឲ្យសមត្ថកិច្ចធ្វើការឃាត់ខ្លួនដែរដោយយោងលើវត្ថុតាងខ្លះៗនិងស្លាកស្នាមនានានៅលើជនរងគ្រោះដែលផ្ទុយពីការផ្ដល់ចម្លើយរបស់ជនសង្ស័យរូបនេះនេះបើយោងតាមសម្រងសម្ដីរបស់សមត្ថកិច្ចដែលបានសួរនាំបើយោងតាមរបាយការណ៍សមត្ថកិច្ចការស្លាប់របស់ស្ត្រីម្នាក់ដែលគេសង្ស័យថាជាអំពើឃាតកម្មនេះបានកើតឡើងកាលពីវេលាម៉ោង 3:00 និងតាមចិត្តមេតិរសៀលទៀតភ្លឺនៅថ្ងៃទី22ខែកញ្ញាឆ្នាំ2024នៅភូមិកំពង់អំពិលឃុំវត្តតមឹមស្រុកសង្កែខេត្តបាត់ដំបងជនសង្ស័យឈ្មោះថាទឿនរងភេទប្រុសអាយុ33ឆ្នាំមករបរជាអ្នករត់តាក់ស៊ីរស់នៅកន្លែងកើតហេតុខាងលើត្រូវបានសមត្ថកិច្ចអធិការស្រុកសង្កែឃាត់ខ្លួនចំណែកស្ត្រីរងគ្រោះឈ្មោះម៉ៅសេណាតអាយុ33ឆ្នាំរស់នៅភូមិវត្តគូសង្កាត់វត្តគូក្រុងបាត់ដំបងបាត់តាមសមត្ថកិច្ចបានដឹងថាជនសង្ស័យនិងស្ត្រីរងគ្រោះគឺជាគូស្នេហ៍សាសនានឹងគ្នាយ៉ាងស៊ីជម្រៅដែលដល់ដំណាក់កាលក្រេបទឹកឃុំជាញឹកញាប់នៅផ្ទះខាងប្រុសប្រពន្ធរដៅបានបញ្ជាក់ថានៅយប់កើតហេតុអ្នករត់តាក់ស៊ីរូបនេះបានផឹកស៊ីជាមួយគ្នានៅក្នុងភូមិហើយបានព្យាយាមហៅស្រីស្នេហ៍ទៅផឹកដែរហើយនាងក៏បានទៅដែររហូតដល់យប់នោះពួកគេនៅដេកជាមួយគ្នានៅក្នុងផ្ទះកើតហេតុខាងលើលោកព្រឹកឡើងជនសង្ស័យក៏បានរាយការណ៍ប្រាប់បងប្អូនខាងស្រីនិងសមត្ថកិច្ចថាសង្សារខ្លួនបានចងកសម្លាប់ខ្លួននៅក្នុងបន្ទប់ដេកនេះកាលឡើងនគរបាលប្រមត្តនគម្រិតធ្ងន់នៅព្រឹកថ្ងៃទី23ខែកញ្ញានេះដែលឡែកលោកស្នងការទទួលផែនការប្រមត្តនលោកលឹមពុទ្ធិឡាបានឲ្យដឹងថាលោកបានចុះទៅពិនិត្យកន្លែងកើតហេតុផ្ទាល់ក៏មិនអាចសំការបំភ្លឺបានដែរជំវិញករណីតាមទរស័ព្ទប៉ុន្តែលោកអធិការនគរបាលស្រុកសង្កែលោកយុទ្ធតុងហូបានប្រាប់ថាក្រោយកាត់ហេតុនិងសមត្ថកិច្ចមន្ត្រីបច្ចេកទេសត្រួតពិនិត្យសាកសពនិងសួរនាំបឋមទៅលើបរិសុទ្ធជាគូស្នេហ៍ដោយលើវត្ថុតាងមួយចំនួននិងស្លាកស្នាមលើជនរងគ្រោះដែលគេសង្ស័យថាអាចពាក់ព័ន្ធនឹងការស្លាប់ស្ត្រីរងគ្រោះលោកស្នងការនិងតំណាងអัยការបានចម្រាច់ឲ្យមន្ត្រីជំនាញខាត់ខ្លួនជនសង្ស័យដែលជាគូស្នេហ៍ស្ត្រីរងគ្រោះជាបណ្ដោះអាសន្នដើម្បីសួរនាំពាន់នឹងការស្លាប់ស្ត្រីខាងលើនេះបើយោងតាមសម្ដីមន្ត្រីសមត្ថកិច្ចដែលទទួលបានព័ត៌មានបឋមពីជនសង្ស័យរាយការណ៍លើកដំបូងជនសង្ស័យបានរាយការណ៍ថាគូស្នេហ៍ខ្លួនបានចងកសម្លាប់ខ្លួនភ្ជាប់នឹងទៅសល់ជញ្ជាំងនៅក្នុងបន្ទប់ដេកជាមួយខ្លួនដោយប្រើកសែងពោះគោពណ៌ក្រហមក្រោយទទួលដំណឹងនេះសមត្ថកិច្ចនិងមន្ត្រីមូលដ្ឋានបានចុះមកកាន់កន្លែងកើតហេតុដើម្បីពិនិត្យសាកសពមន្ត្រីបានដឹងថានៅក្នុងបន្ទប់កើតហេតុគេឃើញចាត់ត្រីរងគ្រោះនៅក្នុងរង្វង់ចំណងកន្សែងពោះគោក្រហមភ្ជាប់ជាមួយនឹងសសរជញ្ជាំងដែលមានកម្ពស់ប្រហែល12ការ៉ូក្បែរត្រីដេកប៉ុន្តែពិនិត្យមើលស្លាកស្នាមដែលគួរឲ្យចាប់អារម្មណ៍និងសង្ស័យថាអាចជាប់នឹងអំពើករណីឃាតកម្មគឺគេពិនិត្យទៅលើស្លាកស្នាមរឹតកដោយខ្សែនៅត្រង់ចំណុចនេះមន្ត្រីជំនាញហាក់ដាក់ការសង្ស័យនឹងធ្វើសន្និដ្ឋានបឋមថាស្ត្រីរងគ្រោះអាចត្រូវជន់ដាច់ដល់ប្រើខ្សែរឹតកសម្លាប់ជាមុនទើបប្រើល្បិចយកសាកសពទៅភ្ជាប់ជាមួយនឹងទៅសពផ្ទះដោយប្រើប្រាស់កន្សែងពោះគោមន្ត្រីបានបញ្ជាក់ថាបើពិនិត្យចំណងខ្សែពោះគោនិងកម្ពស់ចំណងស្ត្រីរងគ្រោះមិនអាចស្លាប់ដោយសារការធ្វើអត្តឃាតបែបនេះនោះទេការស្លាប់នេះអាចត្រូវជន់ដាច់ដល់សម្លាប់រួចហើយទើបយកសាកសពទៅចងនឹងចំណងខ្សែពោះគោប្រពន្ធបានបញ្ជាក់ដឹងថានៅយុគមុនពេលកើតហេតុគេឮសម្លេងស្ត្រីរងគ្រោះនិងអ្នករត់តាក់ស៊ីឆ្លោះប្រកែកគ្នានៅក្នុងបន្ទប់ក្រោយបញ្ចប់ការផឹកស៊ីហើយនៅព្រឹកឡើងស្រាប់តែភ្ញាក់ផ្អើលសង្សារកំណាញ់ចិត្តអ្នករត់តាក់ស៊ីចងក៏សម្លាប់ខ្លួននៅក្នុងបន្ទប់បាត់ទៅហើយនៅត្រង់ចំណុចនេះបើតាមលោកយុទ្ធតង់តោអធិការស្រុកសង្កែបានដឹងថាត្រូវខាត់ខ្លួនអ្នករត់តាក់ស៊ីម្នាក់យកទៅសាក់ស៊ូស្ទើរតែពេញមួយថ្ងៃជំនះមិនព្រមសារភាពទទួលស្គាល់ថាប្រកែកគ្នានៅយប់កាត់ហេតុនោះទេហើយក៏មិនពាក់ព័ន្ធនឹងការសម្លាប់គូស្នេហ៍នោះដែរហើយក៏មិនពាក់ព័ន្ធនឹងការស្លាប់គូស្នេហ៍ដែរប៉ុន្តែស្របពេលនោះដែរមន្ត្រីជំនាញក៏បានឆែករកឃើញវត្ថុតាងខ្លះៗដែលភាគីទាំងពីរបានប៉ះពាក្យសម្ដីនឹងគ្នាដោយសារសម្លេងនៅក្នុងប្រព័ន្ធ Telegram ដែលគូស្នេហ៍ទាំងពីរបានឆ្លើយឆ្លងគ្នានៅមុនថ្ងៃកើតហេតុបានបញ្ជាក់ថាបើតាមស្ដាប់ខ្លឹមសារជាសារសម្លេងតាម Telegram នោះជនសង្ស័យហាក់មានការភ្លើងប្រចាំទៅលើគូស្នេហ៍របស់ខ្លួនហើយបានព្យាយាមហៅនាងមកជួប
ขณะได้คลุ้นกำปองผักซีในเตะตุ๊กเปรียงมกดอผักซีจมขณีตาเนียงผักบานตรำปีกำปองก็บานโจดเด็กในขนมบรรทุกให้บรรติกรายโมกหางปลอกก็โจดแต่ได้ลูกปลักล้างก็มีผญาเปล่าท้าสังสารคลุ้นบานทวีอัตเคียดดาวจองก็สำหรับคลุ้นขนมบรรทุกเด็กมันตรายจำเนียนสะสูสเตอร์แต่เป็นบทงานแต่ห้าแต่จนสองสายรุกนี้มันฉลาดจารเพตเต้บัตุใบมันตรายจำเนียนบานบังหันพอตางคลาคลานั่งเกียร์ซาสำเร็จได้จนนี้บานปะตึงติดนี้มวยนั่งจัตรายรวมครัวฉลาดฉลองตามเตลเลกราบนทงไงการหัดได้บรรทายตุใบปะได้สายมันพร้อมระดูสควากำหอกได้แต่เป็นนี้โลกสนองกานั่งดำนางอายกาอมจลาดำบงคายบานสำไรบัญชีเอาขอดคลุ้นเจ็บบรรดาสันดังใบสูนอมบรรโตนังจัดกาตามเตวุธิจบาบแบบริมบันิกเกแต่เติมกะทันไหนบารมันเนี่ยได้จีจนสงสัยบันรอดตึกปรับสมัติกัจฐาสงสารบอกคลุนบาจองกอสำหรับคลุนทวอัตเคิดบัตามกาเป็นนัดจะสดายระบอสมัติกัจบาเคยทาคือเจกะทันไหนคิดกรรมแต่ยังนาสมัติกัจจมเรียนบันในตายบรรโตตราเชียวก็โดยจีสูนองตะเลือบรอจีสังซาจีเนรักกองใบจังบานทากำจังบงบายด้านสมัติเกิดบานนักตะเมียนจมเนียงบากน้องกาดอกสลายดอกได้อากุนเป็นบัตรชมมันจับในอัตตุกัดใครบุญเลย